បើមានព័ត៌មានបច្ចុប្បន្នការហើយបើពីការផ្ទេបើគឺខ្សែបំរើស្លាបកីឡាករហ្វីលីបកូទីញ៉ូបើហ្វីលីបកូទីញ៉ូនេះគឺជាខ្សែបំរើរបស់ក្រុម FC Barcelona បើបច្ចុប្បន្ននេះគឺត្រូវបានក្លឹបយករបាល់ម៉ង់មកគឺក្រុម FC បាយឺមុននិចមកខ្ចីជើងមកក្នុងលក្ខខណ្ឌមកខ្ចីមករដូវកាលហើយបន្ថែមពីលើការខ្ចីនេះប្រសិនបើហ្វីលីបកូទីញ៉ូគាត់បើបង្ហាញចម្រុងលេងបានល្អបើនោះក្លឹបបាយឺមុននិចបើនឹងស្នើបើទិញបដាច់កុងត្រាតែម្ដងបាទដោយបកីឡាករវ័យ27ឆ្នាំរុកនេះអង្ការដែលបាបាសេឡូណាទិញពីក្រុមលីវើពូលនៅឆ្នាំ2017អូឡីមពិកឆ្នាំ2017នោះគឺតម្លៃខ្លួនរបស់គាត់កាលនោះដូចជា167លានអឺរ៉ូបាទកុងត្រា5ឆ្នាំប៉ុន្តែគាត់លេងបានតែ2ឆ្នាំទេបាទលេងនៅទឹកដីបាសេឡូណាហើយបាទសម្រាប់ការខ្ចីនេះឥឡូវនេះគឺសម្រាប់ជាស្ថាពរហើយបាទតបពីបាទតេសសុខភាពការពិព្រឹកមិញបាទក្រោយតែពីតេសសុខភាពបាទរួចរាល់បាទហ្វីលីបកូទីញ៉ូនោះគឺត្រូវបានក្លឹបបាយឺមុននិចបាទផ្ដល់លេខ10បាទលេខ10នោះគឺជាលេខអតីតៈរបស់ខ្សែបំរើស្លាបសញ្ជាតិហូឡង់មកកីឡាករអាជេរ៉ូបែនបាទអាជេរ៉ូបែនបន្ទាប់ពីគាត់សម្រេចបាទចូលនិវត្តន៍បាទភ្ជួរស្បែកជើងពីអាជីបាល់ទាត់ទៅបាទលេខ10នោះគឺអត់ទាន់មានអ្នកណាពាក់ទេបាទនៅបាយឺមុននិចបាទបន្ទាប់ពីជេមរ៉ូទ្រីហ្គេសក៏ចាក់ចេញឥឡូវនោះគឺបាទហ្វីលីបកូទីញ៉ូគាត់ទៅដល់ទឹកដីអាលៀនអារីណាហើយបាទទឹកដីរបស់បាយឺមុននិចហើយលេខ10នេះក៏បង្ហាញជាផ្លូវការចំពោះមុខអ្នកសារព័ត៌មានចំពោះមុខអ្នកគ្រប់គ្រងផងដែរបាទការពិព្រឹកមិញបាទអញ្ចឹងគឺជាផ្លូវការបាទចាប់ពីរដូវកាលថ្មីនេះតទៅបាទហ្វីលីបកូទីញ៉ូបាទនឹងក្លាយទៅជាបាទកីឡាករពេញសិទ្ធិហើយបាទរបស់ក្រុម AC បាយឺមុននិចបាទឥឡូវយើងបាទយើងបាទទៅមើលប្រវត្តិត្រុសត្រុសរបស់ហ្វីលីបកូទីញ៉ូបាទតើហ្វីលីបកូទីញ៉ូនេះមកពីណាបាទហ្វីលីបកូទីញ៉ូនេះគាត់កើតនៅថ្ងៃទី12ខែ6ឆ្នាំ1992ហើយបើគិតពីអាយុបច្ចុប្បន្នមកដល់ហើយនោះគឺ27ឆ្នាំហើយបាទគាត់មានកម្ពស់ 1.72 បាទហើយកីឡាកររូបនេះគាត់ធ្លាប់លេងបាទក្លឹបដំបូងបំផុតនោះគឺក្លឹបយុវជនបាទកាលពីឆ្នាំ1999ដល់ឆ្នាំ2008គាត់លេងនៅជុំយុវជននៅប្រេស៊ីលបាទគឺក្លឹប Vasco da Gama ហើយ2008ដល់2013បាទគាត់មកលេងនៅលីកកម្ពុជារបស់អ៊ីតាលីបាទគឺនៅក្លឹប Inter Milanបាទលេងនៅ Inter Milan គាត់បង្ហាញខ្លួនបាន28ប្រកួតបាទសុទ្ធបញ្ចូលទីបាន3គ្រាប់បាទនៅលើទឹកដី San Siro របស់អ៊ីតាលីហើយនៅឆ្នាំ2012បាទមុននឹងបាទចេញចាក់ចេញពី Inter 2012នោះគឺអេស្ប៉ាញ៉ុលរបស់អេស្ប៉ាញគាត់ធ្លាប់ខ្ចីជើងដែរបាទខ្ចីជើង Philippe Coutinho ពីក្រុម Inter Milan Maradona បាទលេងបាន16ប្រកួតសុទ្ធបញ្ចូលទីបាន5គ្រាប់បាទនឹងគឺការនោះគឺគាត់លេងនៅអេស្ប៉ាញ៉ុលបាទនៅអេស្ប៉ាញហើយបាទបន្ទាប់ពីបាទខ្ចីជើងបញ្ចប់នៅឆ្នាំ2013អឺបាទក្រុមហងក្រហមលីវើពូលហ្នឹងក៏បាទទិញហ្វីលីបកូទីញ៉ូពី Inter Milan មកកាន់ទឹកដី Anfield បាទ2013ដល់2018បាទជាពេលវេលាដែលហ្វីលីបកូទីញ៉ូគាត់លេងនៅក្រោមក្លឹបរបស់លីវើពូលបាទគាត់បង្ហាញខ្លួនឲ្យលីវើពូលបាទគ្រប់ការប្រកួតចំនួន152ប្រកួតបាទសុទ្ធបញ្ចូលទី41គ្រាប់បាទការក៏លេងនៅលីវើពូលហើយគាត់ចាក់ចេញទៅបាសេនៅចុងឆ្នាំ2017បាទគាត់មកលេងនៅបាសេហ្នឹងគឺកាលនោះបាសេលូអអធិស្ស្រ័យបាទលីវើពូលលូឲ្យបាសេប្រមាណប្រហែលជា167លានអឺរ៉ូបាទកុងត្រា5ឆ្នាំបាទគាត់លេងឲ្យបាសេបាន52ប្រកួតបាទសុទ្ធបញ្ចូលទីបានតែ13គ្រាប់ទេបាទការបង្ហាញខ្លួនពីរដូវកាលបាទនៅទឹកដីខេមនូហើយបាទលេងឲ្យជម្រើសជាតិវិញបាទគាត់ធ្លាប់លេងឲ្យជម្រើសជាតិឈុតធំរបស់ប្រេស៊ីលបាន55លើកបាទសុទ្ធបញ្ចូលទី6គ្រាប់បាទនៅឆ្នាំ2010គាត់ចូលលេងជាឈុតធំបាទនេះគឺជាសិទ្ធិរបស់ Philippe Coutinhoបាទគាត់ធ្លាប់លេងនៅក្លឹបដូចជា Inter Milan អេស្ប៉ាញ៉ុលបៃស្ប៉ាញ់គាត់ធ្លាប់ខ្ចីជើងម្ដងដែរកាលពីឆ្នាំ2012
បាទបន្ទាប់ពីចាក់ចេញពី Inter មកគឺមកចូលរួមជាមួយនឹង Liverpool បាទនៅឆ្នាំ2013ក៏លេងក៏ចាយពេលនៅ Liverpool បាន5ឆ្នាំបាទ5ឆ្នាំមុននឹងចាក់ចេញពី Liverpool មកកាន់ទឹកដី Barcelona ហើយបាទជាចុងក្រោយបាទស្ថិតិជាផ្លូវការនេះគឺគាត់មកចូលរួមហើយបាទជាមួយនឹងក្រុម AC បាយឺនមុននេះក៏ប៉ុន្តែប្រូខ្ញុំយើងបាទគិតថា Philippe Coutinho សួយឯងឥឡូវប្រូឲ្យគិតមើលគាត់ចង់គេហៅថាគាត់មានមហិច្ឆតាបាទគាត់មានមហិច្ឆតាគាត់គិតថាប្រសិនបាទគាត់នៅ Liverpool គឺគាត់មិនអាចនឹងឈ្នះពាន Champions League ទេបាទជាមួយនឹង Liverpool គាត់ថា Liverpool ហើយនៅមានកម្រិតព្រោះគាត់ធ្លាប់លេងនៅនឹងវា5ឆ្នាំហើយបាទ5រដូវកាលហើយបាទតាំងពី2013ដល់2018បាទគាត់ចាក់ចេញទៅប៉ុន្តែការចាក់ចេញរបស់គាត់បន្ទាប់ពីលោកចូលរកេងក្លបមកដឹកនាំនៅ Liverpool អ្វីគឺត្រូវបានផ្លាស់ប្ដូរផ្លាស់ប្ដូរនៅត្រង់ត្រាពេលដែល Philippe Coutinho គាត់ចាក់ចេញពី Anfield ទៅកាន់ទឹកដី Barcelona នៅអេស្ប៉ាញបាទហងក្រហម Liverpool រដូវកាល2017-18បាទឡើងទៅដល់ Final នៅ Champions League បាទប៉ះជាមួយនឹងក្រុម Real Madrid ប៉ុន្តែចាញ់ Real ទេបាទ3-1 2018-19 Liverpool បង្កើតកំណត់ត្រាក្នុងប្រវត្តិសាស្ត្របាល់ទាត់ម្ដងទៀតបាទឡើងទៅដល់វាផ្ដាច់ព្រាត់ប៉ះជាមួយនឹង Spurs លើកនេះគឺ Liverpool មិនធ្វើឲ្យអ្នកគ្រប់ត្រូលខកចិត្តខកបំណងទេបាទដោយយកឈ្នះក្រុម Spurs បាទឈ្នះពាន Champions League អញ្ចឹងបានន័យថាបន្ទាប់ពី Philippe Coutinho ចាក់ចេញទៅអ្វីនឹងគឺផ្លាស់ប្ដូរនិយាយទៅគឺបាទវាដូចបាតដៃក្នុងដៃអញ្ចឹងបាទអ្វីដែល Philippe Coutinho គាត់រំពឹងថាអូគាត់នឹងទៅចូលរួមជាមួយនឹង Barcelona ដែលជាក្លឹបយក្សបាទគិតថាកម្រិតនៃការលេងរបស់ Barca នឹងអាចឈ្នះ Champions League បានប៉ុន្តែអ្វីនឹងគឺមិនដូចគាត់គិតទេបាទគាត់ទៅ Barca 2ឆ្នាំ Barca ធ្លាក់ត្រឹមវគ្គ8ក្រុមចុងក្រោយឆ្នាំមុនដូចជាធ្លាក់ក្រោមបាទថ្មីជើងរបស់ Roma ឆ្នាំនេះធ្លាក់ក្នុងថ្មីជើងរបស់ក្លឹបចាស់ខ្លួនឯងទីរបស់គឺ Liverpool របស់វគ្គ4ក្រុមចុងក្រោយអញ្ចឹងបានន័យថា Philippe Coutinho បាទគាត់សម្រាប់ចិត្តចាក់ចេញទៅនឹងវាបានន័យថាវាអត់ដូចអ្វីដែលគាត់គិតទុកណាបាទខំទៅទៅបានលេងក្លឹបធំហើយដល់តែឈ្នះពានហើយប៉ុន្តែមានឯណាពានឈ្នះហើយបាទឈ្នះ La Liga ឈ្នះពានឯហ្នឹងប៉ុន្តែគាត់ថា La Liga គឺជាពានមួយជាផ្នែកមួយនៃពានធំរបស់ស្ប៉ាញទេប៉ុន្តែក្តីស្រមៃរបស់កីឡាករទ្វីបអឺរ៉ុបបាទប៉ុន្តែ Philippe Coutinho គាត់មិនអឺរ៉ុបទេបាទគាត់ខាងប៉ៃបាឡាទីនបាទមិនខាងត្បូងប៉ុន្តែគាត់ថាអ្វីដែលក្តីស្រមៃធំបំផុតរបស់គាត់គឺគាត់ចង់ឈ្នះ Champions League ជាមួយនឹងក្លឹបតែដល់ទៅពេលគាត់ចាក់ចេញទៅប្រហែលមើល Liverpool ឡើងទៅដល់វាបីប្រាប់2ឆ្នាំតែឆ្នាំទី1ចាញ់ Real Madrid ដល់ទៅពេលឆ្នាំទី2នេះប៉ះ Spurs បាទ Liverpool ឈ្នះពានចាំ Philippe Coutinho គាត់ខ្សែត្រង់ហ្នឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេគាត់មានសម្ពាធទៀតជាមួយនឹងក្លឹបបាទក្រោមការដឹកនាំរបស់លោក Valverde បាទ Valverde បាទគាត់ក៏មិនសូវជាពេញចិត្តដែរនៅពេលដែល Philippe Coutinho ធ្លាក់ទម្រង់លេងបាទតម្រងលេខរបស់ Philippe Coutinho និយាយទៅគឺมันអាចនឹងធ្វើឲ្យលោក Valverde គាត់ពេញចិត្តទេបាទដរាបណាមាន Ousmane Dembélé ដរាបណាមានបាទ Griezmann បាទនៅឈរចាំនៅទឹកដីខេមនូស្រាច់ហើយប្រសិនបើ Philippe Coutinho មិនព្រមចាក់ចេញពីខេមនូប្រសិនបើគាត់បន្តនៅក្រាញ់នៅនីលនៅបាសេទៀតគឺនៅទៅបើជាកីឡាករបម្រុងបើវាអត់បានលេង11នៅដំបងពេញជើងទេព្រោះថាបាសេឡូណាគឺចាយលុយច្រើនមកក្នុងការទិញកីឡាករដោយទិញ Griezmann ពី AT មកអញ្ចឹងបើ120លានកុងត្រា5ឆ្នាំអញ្ចឹងហេតុអីបានជា Valverde គាត់មិនដាក់ Griezmann ឲ្យលេងគាត់ត្រាំចាំបាច់ដាក់ Philippe Coutinho ដោយសារគាត់គិតថា Philippe Coutinho នេះគឺមិនស័ក្តិសមនឹងប្រព័ន្ធលេងរបស់គាត់ទេអញ្ចឹងគឺគាត់មានតែជម្រើសពីរបើមិនដាក់ Griezmann គឺមានតែ Dembélé ហ្នឹងហើយ
អញ្ចឹងឥឡូវនេះគឺសម្រាប់ចិត្តបាទន័យថាការសម្រាប់ចិត្តចុងក្រោយគឺច្បាស់លាស់ហើយបាទគាត់ទៅចូលរួមជាមួយនឹងក្រុម IC បាយិនមែនទេហើយបាទហើយជូនពោឲ្យហ្វីលីបកូទីញ៉ូបាទជោគជ័យនៅលើទឹកដីថ្មីបាទរបស់ក្រុមបាទកញ្ញាអាឡម៉ង់បាទចាប់ពីរដូវកាលថ្មីនេះតទៅបាទហ្នឹងហើយ Hello អ្នកគ្រូពេទ្យបាទសូនបរិយផងអ្នកគ្រូពេទ្យឥឡូវរវល់ឡាអ្នកគ្រូពេទ្យអញ្ចឹងយើងសរុបសេចក្តីមកបាទឥឡូវយើងបាទច្បាស់ការហើយណាបាទហ្វីលីបកូទីញ៉ូ